ហើយហើយអូនអូនបាក់ឌុប2026ឥឡូវវាអត់សល់ពេលច្រើនទេទៅកាន់បាក់ឌុបដោយសារតែយើងនឹងប្រឡងថ្ងៃទី10សីហាហ្នឹងហើយឥឡូវគឺវាសល់ប្រហែលជា4ខែឥឡូវយើងមកមើលថាតើយើងគួរត្រៀមអីគេខ្លះទៅដោយសារតែពេលនេះបងរៀបចំទៅជាមុខវិជ្ជាតាមមុខវិជ្ជាដូចជាវិទ្យាសាស្ត្រហើយនិងសង្គមអញ្ចឹងណាឥឡូវយើងមកឃើញពីមុខវិជ្ជានីមួយៗហើយគឺវាកំណត់ទៅតាមបន្ទុករបស់វានៅក្នុង channel បងហ្នឹងបងក៏មានមេរៀនមួយចំនួនដែរដោយថាគណិតយើងរៀនអីអីយើងរៀនអីតែបងអត់ទាន់បានធ្វើថែមវាឲ្យបានគ្រប់ចំនួនមេរៀនតិចទៀតបងនឹងបបែកទៅតាមមេរៀននីមួយៗថាគណិតយើងមានមុខវិជ្ជាអីខ្លះដែលត្រូវរៀនមុខវិជ្ជាអីខ្លះដែលត្រូវចេញប្រឡងហើយលំហាត់អីលំហាត់បែបម៉េចមេរៀនបែបម៉េចបងនឹងធ្វើលីបន្ថែមទៀតទៅតាមមេរៀននីមួយៗហ្នឹងសំខាន់អូនអូនត្រូវដឹងថាតើសមត្ថភាពយើងឥឡូវហ្នឹងតើដំណាក់កាលណាហើយមេរៀនអីខ្លះដែលយើងចេះមេរៀនណាខ្លះដែលយើងអត់ទាន់ចេះបើសិនជាយើងអត់ដឹងថាយើងត្រូវរៀនអីយើងត្រូវប្រឡងចេញអីទេអាហ្នឹងវាជាការដំបាក់ហើយចឹងឥឡូវតែ research តែស្រាវជ្រាវមើលថាមុខវិជ្ជាហ្នឹងយើងត្រូវប្រឡងចេញអីគេខ្លះឧទាហរណ៍តើដឹងឲ្យប្រឡងអីតឹងដឹងតែខ្លួនឯងហ្នឹងប្រឡងមុខវិជ្ជាហ្នឹងបានបន្ទុកបាន OK អត់ដឹងថាមុខវិជ្ជាហ្នឹងរៀនទៅគេប្រឡងមិនហើយទៅរៀនមុខវិជ្ជាដែលគេអត់រៀនអាហ្នឹងគឺជាហានិភ័យធំហើយអញ្ចឹងមើលវីដេអូនេះអត់ខុសទេគឺយើងនឹងដឹងបន្ថែមទៀតថាមុខវិជ្ជាហ្នឹងបានបន្ទុកបានយើងនឹងរៀនអីតាមមុខវិជ្ជានីមួយៗហើយបើយើងចង់បាន A ហ្នឹងតែយើងទៅយកបន្ទុកបានគឺបន្ទុកយើងគឺយក427ឡើងទៅយើងបានហើយអញ្ចឹងវាមានបន្ទុកក្រោមក្រោមបន្តទៀតប៉ុន្តែ goal របស់យើងធំគឺ A ហ្នឹងឯងត្រូវអត់ចឹងគឺមានតែប៉ុណ្្នឹងឯងទៅមើលវីដេអូបន្ទាប់ទៀតគឺយើងនឹងយ៉ាងពីមុខវិជ្ជាមួយៗយើងនឹងរៀននៅគេខ្លះbye គ្នានៅវីដេអូក្រោយ។